ពីក្រោយការបង្ហាញខ្លួនទាំងនៅណូលកូករបស់ចង់ស៊ីណានៅលើឆាកអូស្ការដែលទស្សនិកជនភាគច្រើនមិនបានដឹងក្រៅតែពីប្រកាសឈ្មោះអ្នកឈ្នះពានក្នុងផ្នែកនីមួយៗនៅលើឆាកកម្មវិធីប្រកួតពានរង្វាន់អូស្ការលើកទី96ក្នុងឆ្នាំ2024នេះសិល្បករដែលធ្វើឲ្យទស្សនិកជនបើកភ្នែកធំៗថែមទាំងទាក់ទាញនៅសំឡេងហោនិងសាយក្នុងពេលតែមួយនោះគឺគ្មានអ្នកណាក្រៅពីចង់ស៊ីណាឡើយដែលលោកបានបង្ហាញខ្លួនបែបណូណូកោកនៅលើឆាកដើម្បីប្រកាសពានរង្វាន់ Best Custom Design ឬសម្លៀកបំពាក់ល្អបំផុតដោយមានតែក្រដាស់មួយផ្ទាំងប៉ុណ្ណោះបិទបាំងពីមុខមិនត្រឹមតែការបង្ហាញខ្លួនរបស់លោកនោះទេដែលបង្កឲ្យមានការភ្ញាក់ផ្អើលពេញសាលប៉ុន្តែសម្ដីរបស់លោកក៏បានធ្វើឲ្យទស្សនិកជនជាច្រើនសើចព្រមព្រំគ្នានៅពេលដែលលោកបាននិយាយប្រយោគគួរឲ្យអស់សំណើចថាសំលៀកបំពាក់ពិតជាសំខាន់ណាស់មុននឹងបន្តនិយាយលេងសើចទៀតថាខ្ញុំមិនអាចបើកស្រោមសម្បត្តិរង្វាន់បានទេតើមាននរណាអាចជួយខ្ញុំបានទេរហូតមកដល់ពេលនេះរូបភាពនិងវីដេអូឃ្លីបរបស់អតីតកីឡាកររូបនេះបានក្លាយជារូបភាព viral មួយនៅលើបណ្ដាញសង្គមក្លាយជាឈុតមួយដែលល្បីបំផុតក្នុងកម្មវិធីប្រកួតពានរង្វាន់អូស្ការឆ្នាំនេះនិងអាចក្លាយជាប្រធានបទល្បីរាប់ឆ្នាំតទៅមុខទៀតក៏ថាបានយ៉ាងណាមិញបន្ទាប់ពីចប់កម្មវិធីនេះក៏មានលេចធ្លាយរូបភាពបង្ហាញការពិតថាចនស៊ីណាមិនបានលេងខ្លួននៅណូលកោកនោះទេប៉ុន្តែគឺមានការបិទបាំងចំណុចសំខាន់ទាំងខាងមុខនិងខាងក្រោយជាងនេះទៅទៀតមិនត្រឹមតែតាក់ទងនឹងការកំសាន្តប៉ុណ្ណោះទេដែលទស្សនិកជនបានចាប់អារម្មណ៍និងសើចជាមួយនឹងការលេងសើចរបស់ចនស៊ីណានៅលើឆាកប៉ុន្តែមានចំណុចមួយទៀតដែលគ្រប់គ្នាគិតដល់គឺសកម្មភាពនេះអាចជាយុទ្ធសាស្ត្រទីផ្សាររបស់ម៉ាក Birkenstock របស់ចនស៊ីណាបានជ្រើសរើសពាក់តែស្បែកជើង Birkenstock ដើម្បីទាក់ទាញការចាប់អារម្មណ៍របស់អ្នកទស្សនាបើពិចារណាលើទស្សនវិជ្ជាអាជីវកម្មគំនិតនេះគឺអាចទៅរួចដោយសារតែយុទ្ធសាស្ត្រ tie in បែបនេះគឺជារឿងធម្មតាទៅហើយនៅក្នុងពិភព Hollywoodដូចគ្នានឹងទស្សនវិជ្ជាលើកម្រាលព្រំក្រហមនៃកម្មវិធីប្រកួតពានរង្វាន់នានាដែរគឺលើសពីការបង្ហាញម៉ូដសម្លៀកបំពាក់ប៉ុន្តែក៏មានបង្កប់នូវកិច្ចសន្យាអំពីការបិទការលក់រវាងម៉ាកល្បីៗនិងសិល្បករផងដែរ